មានគួរក្បាលក្រញ៉ាញ់មានគួរក្បាលស្ពឹកស្ពឹកស្ទក់ស្ទក់ទុយមួយទុយមួយមឹះមឹះកែឆ្នាំងបាយធ្លុះមឹះមឹះស្ពឹកស្ពឹកស្ទក់ស្ទក់ទុយមួយទុយមួយយ៉ាបើកឡានបើកឡានត្រឹកត្រឹកដល់ទៅដើរដើរទើមទើមស្ពឹកស្ទឹកស្ទក់ស្ទក់ទុយមួយទុយមួយយ៉ាអើស្ពឹកម៉ែម៉ែស្ពឹកយ៉ាស្ពឹកស្ពឹកស្ទក់ស្ទក់ទុយមួយទុយមួយមឹះមឹះកែឆ្នាំងបាយធ្លុះតើមតើមស្ពឹកស្ពឹកស្ទក់ស្ទក់ទុយមួយទុយមួយកែឆ្នាំងបាយធ្លុះពួកមីអស់នេះអត់សោះប៉ះអត់បានសោះពួកមីអស់នេះទទួលយកអត់បានសោះពួកមីអស់នេះប៉ះអត់បានសោះអត់សោះទៅទីស្អាត0 zone របបខ្មែរក្រហមជំនាន់ពលពតទុកទុកក៏មិនចំណេញដកចេញក៏មិនខាតដកដូចដកស្ពៃដកទំលងដកខ្ទឹមអញ្ចឹងពួកអស់នេះច្រើនច្រើនតែឥតបានការច្រើនតែឥតប្រយោជន៍ពួកមីអស់នេះពួកមីអស់នេះទុកក៏មិនចំណេញដកចេញក៏មិនខាតពួកអស់នេះពួកអស់នេះទុកក៏មិនចំណេញដកចេញក៏មិនខាតពួកអស់នេះពួកមីអស់នេះ3រាប់1 6រាប់សាដើមពួកអស់នេះពួកមីអស់នេះ3រាប់1 6រាប់សាដើម